ok chẳng ai lời ní dương đó packet day 8 bà chẳng teacher xôm thua ca bần vô tại mặt đó hay bà sân chế bộ dương mình tuần vô ông pi ca pra pra going to tế teacher lực thực chất từng ọc nia xôm từ 10 mê riêng nó không going to ná be going to vì pro nó không lùng hạt rồi bỏ dương ní cứ tẹt tông chỉ mình đăng ca pra pra be going to ok chẳng ai lời ní teacher xôm bần vô tại mặt đó đây không packet day 8 នេះគឺមាន exercise ចំនួន2គឺ exercise A ហើយនិង exercise B អញ្ចឹងដើម្បីឲ្យយើងអាចនឹងធ្វើនៅ exercise ទាំងពីរនេះបានគឺយើងទៀមទាត់យើងត្រូវមើលព័ត៌មាននៅខាងលើអញ្ចឹងខាងលើនេះគេឲ្យព័ត៌មានយើងនៅក្នុងតារាងនេះគឺមានចំនួនមនុស្ស3នាក់ណាគឺ Jane Tim ហើយនិង Fiona បាទអញ្ចឹងនៅខាងលើនេះគេនឹងពិពណ៌នាអំពីសកម្មភាពមួយចំនួនដែលគេនឹងធ្វើនៅក្នុងថ្ងៃឈប់សម្រាករបស់គេគេហៅថា holiday plans ណា holiday plans គឺគម្រោងការនៅក្នុងថ្ងៃឈប់សម្រាកហ្នឹងតើគេធ្វើអ្វីខ្លះឥឡូវយើងមើលអំពី Jane សិនបាទអំពី Jane សិនអញ្ចឹង Jane where go មានន័យថាតើនាងទៅណា where is she going where is she going she is going to Japan okay okay when is she going when is she going តើនាងនឹងទៅពេលណាគឺ next spring ឃើញអត់ next spring អញ្ចឹងគាត់ទៅនៅរដូវផ្ការីកក្រោយខែក្រោយណារដូវផ្ការីកខែក្រោយហ្នឹងអូខេ how is she going how is she going she is going by boat គឺមានន័យថានាងនឹងទៅដោយជិះទូកឃើញទេនាងនឹងទៅដោយជិះទូកអូខេ who is she going with who is she going with តើនាងនឹងទៅជាមួយនឹងអ្នកណាគឺទៅជាមួយនឹង her brother គឺទៅជាមួយនឹងបងប្រុសរបស់នាង where stay ឥឡូវchờសូមកាត់តែម្ដងណាហើយយើងរៀនប្រកាសដោយខ្លួនឯង where stay តើនាងនឹងស្នាក់នៅណាគឺស្នាក់នៅ boutique hotel គឺនាងនឹងស្នាក់នៅសណ្ឋាគារណាស្នាក់នៅសណ្ឋាគារ what do តើនាងធ្វើអ្វី what is she going to do ចឹងនាងធ្វើអ្វីទី1គឺនាង visit historical places នាងនឹងទៅលេងកន្លែងប្រវត្តិសាស្ត្របាទកន្លែងជាប្រវត្តិសាស្ត្រហើយទី2នោះគឺនាងនឹង take photo of cherry blossom take photo of cherry blossom គឺមានន័យថានឹងថតរូបផ្កាថតរូបផ្ការីកផ្កាហ្នឹងណាគេហៅ cherry ហើយបន្តទៀតគឺ see the royal palace គឺនាងនឹងទៅមើលបរមរាជវាំងដែរអាហ្នឹងជាអ្វីដែលនាងនឹងធ្វើណា what is she going to do what to eat ឥឡូវនាងហូបអីគេគឺនាងហូប sushi ណា sushi ហ្នឹងគឺជាប្រភេទម្ហូបមួយយ៉ាងរបស់ជប៉ុនវាពីប្រភេទសាច់ឆៅដែលគេហាន់វាមកប្រទេសស្ដើងហ្នឹងហើយគេមានបន្លែបន្តិចហ្នឹងយើងហូបទៅនឹងគេហៅថា sushi ហើយប្រភេទសាច់ឆៅណា miso soup គឺជាប្រភេទស៊ុបមួយរបស់ជប៉ុននឹងឯងបាទអញ្ចឹងគេសួរថាតើនាងចូលចិត្តទេឬក៏អត់ចូលចិត្តទេគឺនាងចូលចិត្តនាងឲ្យបេះដូងចំនួនដល់ទៅ3គឺនាងចូលចិត្តណានេះជាព័ត៌មានរបស់ Jane ហើយចំណែកឯខាងនេះគឺពីព័ត៌មានរបស់ Tim ហើយខាងនេះជាព័ត៌មានរបស់ Fiona ដែលគេសួរសំណួរដូចគ្នាណាហើយនឹងចម្លើយផ្សេងគ្នាអញ្ចឹងទៅអញ្ចឹងដើម្បីនឹងឲ្យយើងធ្វើ exercise A ឬក៏ដើម្បីនឹងឲ្យយើងធ្វើ exercise B បានគឺយើងត្រូវមើលព័ត៌មានអ្នកទាំង3នឹងសិនដើម្បីនឹងយើងអាចបំពេញបានអញ្ចឹងណាគេថាក្នុងនេះគេដាក់ blah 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 is going to go Japan by boat អញ្ចឹងអ្នកណានឹងទៅជប៉ុន by boat យើងមើលអ្នកណានឹងទៅជប៉ុនយើងអានមួយគ្នាបាញ់ណាជាឧទាហរណ៍ឲ្យណាទៅជប៉ុន by boat នេះ by boat ណាអ្នកណាគេទៅជប៉ុនគឺ Jane អញ្ចឹង Jane ទៅជប៉ុន by boat អញ្ចឹងកន្លែងហ្នឹងយើងដាក់បំពេញតែឈ្មោះថា Jane មកកណាត់អូខេអញ្ចឹងកន្លែងនេះយើងបាត់អីយើងបំពេញអញ្ចឹងទៅណាហ្នឹងគឺតកតងជាមួយនឹង exercise A ឥឡូវនេះយើងមើល exercise B វិញ exercise B យើងមើលការណែនាំរបស់គេសិនគេថា please look at the chart and answer the question អញ្ចឹងទី1គេថា look at the chart ហ្នឹងគឺ look at the តារាងអញ្ចឹងនេះ look at the chart ហ្នឹងប្រែថាតារាងណាឬក៏ table ហ្នឹងក៏តារាងដែរអញ្ចឹងមើលតារាងហ្នឹងអញ្ចឹងទៅ and answer the question នៅពេលណាដែលយើងមើលតារាងហើយយើង answer the question អញ្ចឹង question គេឲ្យហ្នឹងអញ្ចឹងយើង answer ម្ដងមួយមកអញ្ចឹងក្នុង question យើងនេះវាមាន 8 questions ណាគឺមានសំណួរចំនួនដល់ទៅ8ឯណោះអញ្ចឹងយើងឆ្លើយទៅឥឡូវ teacher អានសំណួរ number 1 ឲ្យ what is Jane going to do in Japan what is Jane going to do in Japan តើ Jane នឹងធ្វើអ្វីនៅក្នុងប្រទេសជប៉ុនតើគាត់នាងនឹងធ្វើអ្វី
ចឹងយើងមើលក្នុងតារាងទៅយើងនឹងទទួលបាននៅព័ត៌មាននោះនៅពេលណាដែលយើងទទួលបានព័ត៌មានអំពី Jane គឺយើងបំពេញតាក់ទងជាមួយនឹង Jane មកឥឡូវនេះគេសួរ How is Tim going to go to India តើ Tim ទៅឥណ្ឌាយ៉ាងដូចម្ដេចបានគាត់ជាអីទៅអញ្ចឹងដើម្បីដឹងព័ត៌មានអំពី Tim យើងមើលនៅក្នុងប្រឡោះរបស់ Tim ណាយើងមើលនៅក្នុងប្រឡោះរបស់ Tim យើងនឹងទទួលបានព័ត៌មានអំពី Tim ហើយមួយទៀតគេសួរអំពី Fiona នឹងទៅជាឧទាហរណ៍ទេណា What is Fiona going to do in Mexico អញ្ចឹងដើម្បីយើងចង់ដឹងថាតើ Fiona គាត់នឹងធ្វើអ្វីនៅក្នុង Mexico អញ្ចឹងយើងមើលព័ត៌មានអំពី Fiona ទៅតែនៅពេលណាដែលយើងមើលព័ត៌មានអំពី Fiona យើងអាចនឹងបំពេញឬអាចនឹងឆ្លើយ question តាក់ទងជាមួយនឹង Fiona បានហើយទាំងអស់គ្នាតន់ណាអូខេចឹងក្នុងវីដេអូនេះ teacher មានតែប៉ុណ្ណឹងដើម្បីនឹងពន្យល់អ្នកទាំងអស់គ្នាហើយ teacher សង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចធ្វើបាននៅលំហាត់សម្រាប់ day 8អូខេចឹង teacher សូមបញ្ចប់តាមហ្នឹងហើយជួបគ្នានៅក្នុងវីដេអូក្រោយ teacher លាទាំងអស់គ្នាបាយបាយសូមព្រះអង្គប្រទានពរ